បីដងហ្នឹងគឺថាភាសាច្រើនឥឡូវលើកបានប៉ុណ្ណេះនេះ ណឃើញទេ លើកបានហើយជឿលើកបានទេនេះ ចាចា តែបានថាមកល្អណាស់វាភាសាច្រើនណាស់ប្រហែលជាថា10ថ្ងៃហ្នឹងគឺ OK យ៉ាងបណ្ដោយណាដើរបានបណ្ដោយសេវាកន្លែងហ្នឹងគឺល្អមែនទែនបាទ កងមិនកូនថាអាយុប៉ុន្មានហើយ 75 75 75ហើយកងមានជំងឺ stroke ហ្នឹងប៉ុន្មានឆ្នាំហើយកង អឺនៅស្រុកហ្នឹងវាមួយឆ្នាំមួយឆ្នាំ5ខែហើយ កាលហ្នឹងដោយសារអីកង ដោយសារវាលើសឈាម លើឈាមណោះ បាទហ្នឹង ចុះឥឡូវបន្ទាប់ពីនេះមើលបានប៉ុន្មានដងហើយ 3ដង 3ដងវាភាសាមិនខ្លះទៅកងមើលធ្វើចេញឲ្យអស់មើល វាញ៉ែមកហ្នឹងគាត់នៅថ្ងៃទី1ហ្នឹងមកដល់លោកគ្រូដាក់រឹតបាច់ពុតអីនេះនោះទៅវាឃើញថាវាប្រសើរបានធ្វើច្រើន ធ្វើច្រើនកងណា បាទប្រសើរបានច្រើនដើរបានខ្លះខ្លះហើយមិនបែកកាន់ឈើច្រត់គាត់តែគាត់ជួយអងអងដើរបានតិចតិច តិចតិច អឺ ចឹងមិនន័យថា4ដង3ដងនេះខ្លាំងកងមកទំហឹង វាបីដងហ្នឹងគឺថាប្រសើរច្រើនហ្នឹងហើយប្រសើរច្រើន ច្រើនណោះ បាទ ដៃមកដំបងលើកបាន ដៃលើកម្ដងកងំនេះឥឡូវឥឡូវលើកបានប៉ុណ្ណេះនេះ ណឃើញទេ លើកបានហើយជឿលើកបានទេនេះ ចាចាកងចា គីឡូនេះ ដាក់គីឡូប៉ុណ្ណេះ 3គីឡូកងអាហ្នឹង 3បាទ3គីឡូលើកបានទៀត ចា ចឹងបានថាមកល្អណាស់វាប្រសើរច្រើនណាស់ហ្នឹងហើយប្រសើរច្រើនមែនតែនដូច្នេះវាដូចថាសង្ឃឹមច្រើនយ៉ាងបណ្ដោយមានភាពកក់ក្ដៅ ចាំបាច់សួរអារម្មណ៍ទេអារម្មណ៍ដឹងឲ្យសប្បាយ វាអារម្មណ៍គាត់ដំបងថ្ងៃទី1ហ្នឹងសប្បាយឥឡូវទី3ហ្នឹងកាន់តែសប្បាយមែនតើណាដឹងថា បាត់ជួប admin តមកទៀត បាទបានជួបអេបានជួបទៅតាមសម្លេងទូរស័ព្ទទេតាមមកសម័យបានមកសម័យហ្នឹងក៏សម្លេងព្រោះម៉េះគាត់បញ្ជាក់ច្បាស់ទៀតធ្វើឲ្យគាត់និយាយលឿនគឺឲ្យចាប់អារម្មណ៍ថាមកហ្នឹងមានភាពកក់ក្ដៅយ៉ាងបណ្ដោយ គេ ឥឡូវ លក់ដោយទំនុកចិត្តកង បាទឥឡូវគឺមកភាពកក់ក្ដៅជាក់ស្ដែងមែន ជាក់ស្ដែងពេញចិត្តគ្រូភក្តីណា បាទពេញចិត្តលោកគ្រូអ្នកគ្រូទាំងអស់ លោកគ្រូខ្ញុំពេញខ្ញុំទុកចិត្តលើលោកគ្រូឯណា អឺ ធ្វើមិនឲ្យកងមកទំហឹងណា ប្រហែលជាថា10ថ្ងៃហ្នឹងគឺ OK យ៉ាងបណ្ដោយណាដើរបានបណ្ដោយអាហ្នឹងយើងមិនទាន់ទេណាបើសង្ឃឹមតែអញ្ចឹង ខំសិនណាកង សង្ឃឹមទុកបាត់ ទុកខំទុក បើមិនទៅទុកវិញបើបានអ្នកគ្រូដល់ ចាំមិន ដល់ល្អ ដែរកងមិនដែរសេវាកម្មគេមកដល់ភ្លាមអ្នកទទួលភ្ញៀវអ្នកអី យោល្អណាស់នឹងល្អណាស់មកគាត់មកដល់ហ្នឹងយកដាក់យកអទេសយើងរុញមកដល់កន្លែងទៀតនឹងហើយមានបដិសន្ធារៈល្អណាស់ហ្នឹងហើយព្រោះមិនមែនថាមិននិយាយពីគេទេគាត់ទៅត្រូវទៅព្យាបាលប្រហែលកន្លែងហើយប៉ុន្តែសេវាកន្លែងហ្នឹងគឺល្អមែនតើ អែហ្មងកងណា បាទគឺមកកក់ក្ដៅបណ្ដោយ ក្តៅ ពេញចិត្ត ពេញចិត្តហ្មងអ្នកគ្រូប៉ាត់ក៏ពេញចិត្ត admin ក៏ពេញចិត្តណោះ តាម អ្នកសួរពេញចិត្តដែរ តាមអ្នកគ្រូអ្នកសួរហ្នឹងដែលឆ្លងឆ្លើយលបោហ្នឹងគឺថាគាត់ទៅសម្លេងប្រាប់ហេតុផលហ្នឹងគឺពេញចិត្តបណ្ដោយដោយសារមុនបងថាមិនបែបដាក់បោទេឲ្យតែបងហ្នឹងអ្នកគ្រូពេទ្យទៅទទួលដោយបដិសន្ធារៈយកចិត្តទុកដាក់ដល់ភាពកក់ក្ដៅបំផុតដល់បណ្ដោយ ចាអរគុណច្រើនមែនតើកងអរគុណមែនតើ